បាទសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនប្រិមិត្តជននំជាតិជាទីគោរពវត្តមានខ្ញុំបាទវុធីភ្នាក់ងារសារព័ត៌មាន SBR Hot News បានមកដល់ភូមិគោករវៀនឃុំតូតូស្រុកជើងព្រៃខេត្តកំពង់ចាមបងប្អូនខ្ញុំតែងតែនិយាយពីរឿងគម្រោងមូលនិធិអភិវឌ្ឍឃុំសង្កាត់បាទឥឡូវនេះយើងឃើញហើយផ្លូវមួយខ្សែធ្វើទើបបាន6ខែទេគឺត្រូវខ្ទេចខ្ទីអស់ហើយគឺក្រុមហ៊ុនរបស់លោកស្រីយេតស៊ីនួនដែលបានទទួលធ្វើគម្រោងដេញថ្លៃផ្លូវមួយនេះបងប្អូនមើលទស្សនវិជ្ជាទាំងស្រុងផ្លូវទើបបាន6ខែបើកលុយអស់ហើយគឺបើកលុយអស់ហើយបាទគឺផ្លូវបែកជាខ្ទេចតើខ្ញុំចង់សួរថាលោកមេភូមិលោកមេឃុំនិងមន្ត្រីបច្ចេកទេសមានបានពិនិត្យមើលទេទៀតមុននឹងបើកលុយឲ្យគេហ្នឹងអស់លោកមានបានពិនិត្យមើលទេបាទហើយវីដេអូនេះគឺខ្ញុំសូមជូនទៅដល់លោកអភិបាលស្រុកជើងព្រៃផងដែរបាទលោកស៊ីមគង់សូមពិនិត្យមើលផងតើមន្ត្រីក្រមអាវ៉ាត់របស់អស់លោកធ្វើការបែបម៉េចឬមួយក៏ធ្វើការរបៀបតែសុំកលុំគ្នាបាទខូចកដោយអីក៏ដោយបើកលុយឲ្យតែផុតទេអញ្ចឹងសូមអស់លោកមេត្តាធ្វើការងារឲ្យបានត្រឹមត្រូវហើយវីដេអូនេះក៏ស្នើជូនទៅដល់ឯកឧត្តមអភិតែបណ្ឌិតសសុខាឲ្យលោកមានការទទួលទានទៀតឲ្យមើលផ្លូវបងប្អូននេះឯកឧត្តមបាទផ្លូវធ្វើទៅបាន6ខែខ្ទេចខ្ទីអស់លេងក្រុមការងារមើលបាទខ្ទេចអស់លេងទៅដល់មុខនោះហើយបើមុខនោះឃើញស្តាប់កន្លែងបែកអស់កន្លែងនេះលោកនេះបាទនេះឃើញទេផ្លូវខ្ញុំចង់បាទផ្លូវមិនធម្មតាទេបងប្អូនព្រឹកយល់បាទផ្លូវបេតុងប៉ុន្តែបេតុងរបៀបបេតុងអន់បេតុងកំសោយបាទអញ្ចឹងការងារអាពេលដេញថ្លៃគឺចរចាចែកលុយគ្នាយ៉ាងកក្រឹកកក្រែងបាទចាយលុយយ៉ាងកក្រឹកកក្រែងហើយខ្ញុំសូមបញ្ជាក់ផងដែរខ្ញុំបានរាយការណ៍ទៅលោកមេភូមិបាទលោកមេភូមិមេឃុំលោកមេឃុំគោករវៀងគឺខ្ញុំបានរាយការណ៍ជូនហើយខ្ញុំថាលោកមេឃុំខ្ញុំមកដើម្បីអញ្ជើញលោកមកដើម្បីទីតាំងនេះដើម្បីឲ្យកាន់តែច្បាស់តើផ្លូវនេះធ្វើឲ្យប្រហែលខែមូលហេតុបែកឲ្យបើកលុយគាត់ថាគាត់អត់មកទេគាត់ថាសុំឲ្យខ្ញុំនឹងរាយការណ៍ទៅជូនអបាលស្រុកវិញខ្ញុំសួរថាលោកមេភូមិលោកមេឃុំហ្នឹងគឺជាម្ចាស់គម្រោងមូលនិធិហ្នឹងហើយឲ្យខ្ញុំទៅរាយការណ៍ដល់ណាទៀតឲ្យគាត់ឲ្យខ្ញុំហ្នឹងទៅចេញបេសកកម្មពីមន្ទីរព័ត៌មានខេត្តដែលខ្ញុំសួរដល់ខ្ញុំជាអ្នកសារព័ត៌មានបាទអនឡាញមិនមែនជាអ្នកសារព័ត៌មានរបស់ក្រុមអាវ៉ាតរបស់ខាងមន្ទីរខេត្តទេបាទគឺខ្ញុំមកគឺបានរាយការណ៍ជូនដល់មន្ត្រីអាជ្ញាធរត្រឹមត្រូវប៉ុន្តែមន្ត្រីអាជ្ញាធរមិនហ៊ានមកជួបខ្ញុំនេះបើផ្លូវធ្វើដូចអាចឆ្កែអញ្ចឹងបាទផ្លូវធ្វើអញ្ចឹងបាទគម្រោងមូលនិធិឃុំសង្កាត់ដែលរាជរដ្ឋាភិបាលលោកបានដាក់មករាប់រយលានឲ្យអស់លោកឯងអភិវឌ្ឍបើអស់លោកឯងអភិវឌ្ឍមកមើលការខុសត្រូវបែបហ្នឹងឯងបាទជាមួយក្រុមហ៊ុនយេតចំនួនធ្វើការប្រឡែងបន្លំមានបែកមានហុយចេះទេបាទផ្លូវបេតុងធ្វើទៅបាន6ខែបើកលុយយកទៅចាយអស់ហើយផ្លូវខូចអស់អញ្ចឹងបាទតើហ្នឹងវាសមទេសូមអស់លោកតាមដានទស្សនាដូចតទៅបាទ